ចេញក្បាលភ្លេងដូចជាបាត់ពោះ মাই ខាន់ស្លាឬហៅទឹកប្រាក់3លានណាចៅអើបាត់ទៅសេបារោថ្មីទៅលោកនេះអេបារោថ្មីទៀតហ៎បាទហើយចំណងជើងអីគេចំណងជើងវាចាសំឡាញ់ខ្ញុំអេតែទៅសេពីសំឡាញ់បាទគឺសំឡាញ់វាឲ្យខ្ញុំទៅសេហើយរៀបរាប់ពីអីដែរចង់និយាយវានឹងបើកបោព្រោះពួកម៉ាក់ខ្ញុំវាអ្នកបើកបោអូអញ្ចឹងណាអើល្អដែរណាអើធ្វើភ្លេងថ្មីឡើងវិញហ៎បាទអត់បានធ្វើភ្លេងថ្មីទេលោកញ៉ាគ្រាន់តែអមសំឡេងមេឡូដីអងត្រង់កន្លែងអវងຕ້ອງដសងអីតិចតួចអូអើយទៅចាប់ដើមមើលបាទលឿនណាស់ទៅឬលបឿន120មានបានបើកបោក្នុងដៃរឿងអីហេតុអីក៏ភ័យយ៉ាងនេះបាញ់លបឿនទៀតផងអោលោកប៉ូលីសដឹងទេថារូបខ្ញុំនេះជំនាញខ្ញុំចេះបើកបោយូហើយពីព្រឹកដល់យប់ប្រលប់ទល់ភ្លឺរថយន្តខ្ញុំជន់រន្ទាលាន់ឮសូងោងតែម្ដងលោកអើយចូលចិត្តវាចែងពុំលើកលែងឡើយត្រូវតែទៅមុនឯងហើយទើបបានធូរស្បើយហើយក្នុងចិន្តាចៃដន់គុណព្រះមិនជួយកំពុងតែជន់ហោះបោះពួយប្រទះឡានមួយក៏លឿនអស់ចាពុទ្ធោពុទ្ធាំងធម្មាំងសង្ឃីរថយន្តខ្ញុំចេញពីមាគីណាស់ហើយខ្ញុំសុំលាទាំងក្តីអាឡាយអើយមិនឈោះហែតាមផ្លូវទៅដល់បច្ឆាឈប់សិនលោកតាអាចារ្យកុំអាលបូជាសាកសពខ្ញុំអីសុំពេលផ្ដែផ្ដាំមួយម៉ាត់យ៉ាងខ្លីបាក់បរលពេលយប់ថ្ងៃគបបីគោរពច្បាប់ចរាចរណ៍អើនេះអាចរោចបាទហើយចឹងសម្លាញ់ឯងបានលាលោកនេះទៅហើយហ៎បាទ
ហើយបត់ហ្នឹងវាសន្តោមពោមុនវាទៅហើយហ្មងអត់ទេពេលវាទៅហើយវាដែរឡាវាមកបញ្យល់សាប់អូវាបញ្យល់សាប់ខ្ញុំសន្តោមពោឲ្យខ្ញុំរៀបរាប់អំពីរឿងបើកបោហ្នឹងអត់ចេះប្រយ័ត្នប្រយែងទាំងអស់គ្នាវាផ្ដាំចឹងព្រោះមានវាជាគំរូហើយតែប្រហើនប្រហែសប្រហោងវាថាចឹងប៉ុន្តែវាមិនដែរឡាដែរមិនលោកមេវាមិនដែលមកឈូសទៅដល់ប្រជាហើយនេះតាអាចារ្យរៀបអុចភ្លើងដុតនេះសុំពីផ្ដាយផ្ដាស់មួយម៉ាត់យ៉ាងខ្លីសិនណាមិញអេអានេះខ្ញុំអ្នកបច្ចេកបញ្ចោតាអាជ្រោយអាជ្រោយហើយបោកបើកលេង120ចឹងអាជ្រោយចាវានៅអីខាងមានបានបើកបោតាហើយសំណោះតែវាមិនសុខចិត្តតែដេញនគរបាល់បាញ់លបឿនឡានវាទៀតនេះបាទអើវាបើកយូរហើយណោះជ្រោយណោះបាទអើបើកយូរហើយឬទៅបំបើកក្តីបើតាមិនគោរពច្បាប់ចរាចរណ៍ហ្នឹងវាលើកដៃលាតទាំងអាឡ័យហើយណោះច្រូចបាទពេលឡានជ្រុលចេញពីអដែងផ្លូវស្រ័យរពុតធាងធំមាំងសង្ខាំងដែរបាទប៉ុន្តែបើខ្លួនមិនគោរពច្បាប់ហើយបើកបលល្វឿនប៉ុណ្ណឹងគំថាតែគុណប្រពុតពធប្រសងព្រះរតីទៀតក៏ជួយមិនបានដែរបាទហើយជ្រៀងរួចរៀបចំយកទៅវេអត់ទឹកឲ្យវាទៅបោះហ្នឹងណាបាទហើយបបីដែរពួកម៉ាជ្រោចឯងនឹងពេលទៅទៅហើយនៅដឹងខ្លួនញាសាឲ្យអ្នកនៅនេះចេះប្រុងប្រយ័ត្នពិសេសគោរពច្បាប់ចរាចរណ៍ទើបអនាគតបវររុងរឿងណាជ្រោចបាទ